ចេះតែឆ្ងល់ប្រាប់ថាខ្លាចកូវីដស្រីប្រុសដល់5នាក់សងំក្នុងបន្ទប់ផ្ទះសំណាក់ទាំងយប់ទាំងថ្ងៃដល់ពេលសមាជិកចុះទៅវាខ្នោះទើបដឹងថាពួកគេកំពុងធ្វើអ្វីបងប្អូនជាទីគោរពរាប់អានសម្រាប់បងបងពូពូដែលមានផ្ទះសំណាក់ក៏ដូចជាមីងមីងរកស៊ីអាជីវកម្មផ្ទះសំណាក់នៅពេលដែលភ្ញៀវចូលទៅ សងំយូយូសូមមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ពីព្រោះថាបើសិនជារោគឃើញថាមានការសេបនិងប្រើប្រាស់គ្រឿងញៀននៅក្នុងផ្ទះសំណាក់របស់អស់លោកអ្នកនឹងជួបបញ្ហាបាទធំតូចមិនខានពីព្រោះថាពាក់ព័ន្ធជាមួយនឹងផ្ទះសំណាក់បានខ្លាចទៅជាទិសដៅសំខាន់សម្រាប់ជនដែលញៀនគ្រឿងញៀននិងជនដែលប្រើប្រាស់គ្រឿងញៀនឬពេលកន្លងទៅដែលតែងតែរោគឃើញនៅកន្លែងផ្ទះសំណាក់ជាដើម មានហេតុការណ៍ដ៏គួរឲ្យភ្ញាក់ផ្អើលមួយបានកើតឡើងខណៈដែលលោកសុកពេញវុឌ្ឍអភិបាលនៃគណៈអភិបាលខណ្ឌដូនពេញដឹកនាំកម្លាំងចូលបង្ក្រាបភ្លាមៗបន្ទាប់ពីទទួលបានព័ត៌មានច្បាស់ការថាមានជនសង្ស័យកំពុងតែសងំជួញដូរនិងប្រើប្រាស់គ្រឿងញៀននៅក្នុងផ្ទះសំណាក់មួយកន្លែងព្រមទាំងដកហូតបានថ្នាំញៀនជាច្រើនកញ្ចប់និងខ្វាត់ខ្លួនបានជាច្រើនអ្នកផងដែរប្រតិបត្តិការនេះ គឺធ្វើឡើងកាលពីរាត្រីថ្ងៃទី15ខែកក្កដាឆ្នាំ2021នៅផ្ទះសំណាក់យីហោ LS ដែលមានទីតាំងស្ថិតនៅផ្លូវលេខ53កែងនិង153ក្នុងសង្កាត់ផ្សារថ្មីទី3ខណ្ឌដូនពេញនៃរាជធានីភ្នំពេញលោកសុកពេញវុឌ្ឍអភិបាលនៃគណៈអភិបាលខណ្ឌដូនពេញលោកបានមានប្រសាសន៍ថា បន្ទាប់ពីលោកទទួលបានព័ត៌មានយ៉ាងច្បាស់ការនៅទីតាំងផ្ទះសំណាក់ខាងលើនេះគឺកំពុងតែប្រមូលផ្ដុំដោយជនសង្ស័យជួញដូរនិងប្រើប្រាស់គ្រឿងញៀននោះលោកក៏បានដឹកនាំកម្លាំងអធិការដ្ឋាននគរបាលខណ្ឌដូនពេញចុះទៅប្រតិបត្តិការបង្ក្រាបជាក់ស្ដែងបាទតែម្ដងនៅទីតាំងនោះព្រមទាំងបានឃាត់ខ្លួនជនសង្ស័យប្រុសស្រីចំនួន 15 នាក់ស្រី5នាក់និងដកហូតបានថ្នាំជាច្រើនកញ្ចប់តូចនិងធំ រួចបញ្ជូនក្រុមជនសង្ស័យទៅធ្វើតេស្តសំណាកបន្តនីតិវិធីតាមផ្លូវច្បាប់ករណីដែលរោគឃើញនេះគឺជារឿងមួយធ្វើឲ្យមានករណីភ្ញាក់ផ្អើលយ៉ាងខ្លាំងអញ្ចឹងអ្នកស្នើសុំដូចបងប្អូនដែលរោគស៊ីបើផ្ទះសំណាកសូមមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាពិសេសអារឿងរ៉ាវនៃការប្រើប្រាស់និងជក់គ្រឿងញៀននេះតែងតែកើតមានឡើង នៅផ្ទះសំណាក់ក៏ដូចជានៅកន្លែងបាក់កំសាន្តមួយចំនួនហើយក៏ត្រូវបានសមត្ថកិច្ចធ្វើការចាប់បានមិនចេះអស់មិនចេះហើយដែរដែលរឿងនេះគឺកើតឡើងដដែលតែម្ដងយ៉ាងណាក៏ដោយចុះស្នើសុំបងប្អូនមេត្តាប្រុងប្រយ័ត្នជាពិសេសបងប្អូនអ្នករកស៊ីផ្ទះសំណាក់ទាំងអស់ត្រូវតែប្រុងប្រយ័ត្នឲ្យបានខ្ពស់ហើយបើសិនជាមានការសង្ស័យហើយត្រូវតែរាយការណ៍ជាបន្ទាន់ទៅកាន់សមត្ថកិច្ច ក៏ដូចជាទៅកាន់អ្នកពាក់ព័ន្ធនានាដើម្បីឈានទៅដល់នីការឃាត់ខ្លួនពួកគេយកមកអនុវត្តទៅតាមបទផ្លូវច្បាប់តែម្ដងនេះគឺជាករណីដែលកើតមានឡើងថ្មីមួយទៀតហើយដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like